ចំពោះ isomia លំហនិង stereo stereo isomia វិញបាទ isomia លំហគឺជា isomia ដែលមានរូបមន្តស្ទើរលៀតនឹងនៅក្នុងប្លង់ molecule ដូចគ្នាបាទប៉ុន្តែអាតូមនៅក្នុងលំហខុសគ្នាបើយើងនិយាយទៅលើប្លង់គឺដូចគ្នាប៉ុន្តែអាតូមនៅក្នុងលំហនេះគឺអត់ដូចគ្នាទេ molecule ដែលបង្ហាញអំពីទីតាំងអាតូមក្នុងលំហនឹងយើងហៅថារូបមន្តលំហបាទយើងមើលទី1គេថា isomer តម្រង់ដែលអង់គ្លេសយើងហៅថា isomer configuration conformation អានេះគឺយើងមើលតាមចំណល Newman បាទចំណល Newman គឺជាចំណល1មួយដែលតាមសម្ព័ន្ធតូលរវាងកាបូនបាទសម្ព័ន្ធចុចជាចំណលតាមសម្ព័ន្ធតូលរវាងកាបូនដូចជា AX4 អញ្ចឹងទៅជាកាបូនគឺ AX4 អញ្ចឹងជាដើមឧទាហរណ៍យើងមើលអេតានអ៊ីតានគឺកាបូន2បាទតម្រងរបស់អ៊ីតានបើយើងមើលតាមចំណល Newman គឺយើងអាចសរសេរអញ្ចឹងបាទសរសេរកាបូន2អញ្ចឹងមកហើយបើសិនយើងមើលនៅខាងនេះបើយើងមើលពីខាងនេះទៅមានថាយើងដាក់ភ្នែកមើលទៅចំពីលើមកយើងឃើញថាកាបូន2ហ្នឹងជាន់គ្នាបាទគឺមានកាបូន2បាទហើយអ៊ីដ្រូសែនទាំងអស់ហ្នឹងគឺជាន់គ្នាបាទអញ្ចឹងយើងសរសេរឲ្យឃើញយើងសរសេរឲ្យឃើញអញ្ចឹងទៅអញ្ចឹងបើសិនជាយើងមើលពីខាងណែបាទខាងណាចឹងនេះខាងឆ្វេងយើងមើលអញ្ចឹងមកគឺយើងឃើញថារៀងរបស់វាអញ្ចេះប៉ុន្តែបើសិនជាយើងមើលពីខាងណែបាទយើងមើលពីខាងនេះទៅគឺមានន័យថាយើងឃើញថាអាសរសេរដិតនេះសរសេរបន្ទាត់នេះគឺនៅក្នុងប្លង់នៅក្នុងប្លង់គឺនៅក្នុងប្លង់តែមួយបាទអញ្ចឹងអ៊ីដ្រូសែនកាបូននិងអ៊ីដ្រូសែនកាបូននេះនៅក្នុងប្លង់តែមួយទេដូច្នេះឃើញយើងដូច្នេះយើងសរសេរបន្ទាត់បាទយើងសរសេរបន្ទាត់ប៉ុន្តែបើសិនជាយើងមើលបន្ទាត់នេះបន្ទាត់ដាស់នឹងបន្ទាត់ដិតនេះគឺនៅប្លង់មុខមានន័យថាអ៊ីដ្រូសែននឹងវាបាញ់មកមុខយើងបាទបាញ់មកមុខយើងអានេះបើសិនយើងមើលនៅពីខាងឆ្វេងវិញណាហើយអាសន្ទាត់ដាច់អញ្ចឹងនេះគឺនៅខាងក្រោយអញ្ចឹងអាអ៊ីដ្រូសែននេះនៅខាងក្រោយប្លង់បាទបើយើងគិតជាប្លង់អ៊ីដ្រូសែននេះនៅក្នុងប្លង់អ៊ីដ្រូសែននេះនៅមុខប្លង់អ៊ីដ្រូសែននេះនៅក្រោយប្លង់បាទបើយើងចែកអញ្ចឹងបាទចំពោះត្រង់ទ្រីជាន់ម៉ុំមាន4គឺគេហៅថាម៉ុំពិសេសហ្នឹងមាន4គឺមុំស្មើ0បាទជាន់នេះ1ហើយមុំស្មើ120ជាន់មួយទៀតមុំស្មើ240ជាន់មួយទៀត360ចូលតដែលវិញអានេះមុំដែលវាអ៊ីដ្រូសែននឹងអាចជាន់គ្នាតែបើសិនវាបង្ខិតមុំបន្តិចមកអ៊ីដ្រូសែននៅកន្លែងនេះវាអាចជាន់គ្នាហើយបាទអញ្ចឹងយើងនឹងមើលឃើញអ៊ីដ្រូសែនអានេះតាកតោងនឹងលំហមានន័យថាវាវិលនៅក្នុងលំហបាទវាប្រុសសម្ព័ន្ធមួយជាន់វាអាចវិលបានចំពោះត្រង់ទ្រីបង្ខិតបាទត្រង់ទ្រីបង្ខិតគឺទៅតាមចំណល Newman ដដែលបើយើងបង្ខិត molecule នឹងឲ្យវាកំឲ្យនៅក្នុងមុំពិសេសហ្នឹងបាទយើងនឹងឃើញអញ្ចឹងបាទយើងនឹងឃើញតម្រងវាអញ្ចឹងគណៈវាអត់នៅក្នុងមុំពិសេសវាព្រោះអានេះអ៊ីដ្រូសែននឹងវាវិលអញ្ចឹងមកបាទវាវិលពីនឹងមក
មកដល់ពាក្យកណ្ដាលហ្នឹងវាឧទាហរណ៍ថាវានៅកន្លែងហ្នឹងចុះបាទយើងនឹងអាចមើលឃើញintrusion នៅខាងក្រោយនេះចំនួន3ដូចគ្នាអានេះនៅក្នុងលំហបាទចំពោះត្រង់ទ្រីផ្កាយក៏មានមុំពិសេស3បាទត្រង់ទ្រីមុនហ្នឹងគឺមានមុំពិសេស4ត្រង់ទ្រីនេះគឺមានមុំពិសេស3មាន60 108ហើយនឹង300បាទបើមុំ60យើងឃើញអញ្ចឹងបាទ108យើងនឹងឃើញអញ្ចឹងដូចគ្នាបាទហើយ300យើងនឹងឃើញអញ្ចឹងគ្នាអញ្ចឹងមានថាម៉េចយើងយក108ហ្នឹងដកឲ្យ60ទៅបាទយើងឃើញ120អញ្ចឹងវាវិលម្នេះមក120គឺបានមុំពិសេសមួយបាទត្រង់ទីផ្កាយគឺជាត្រង់ទ្រីបង្ខិតដែរបាទតែស្ថិតនៅក្នុងករណីពិសេសបាទគឺថាតម្រងជន់មិនសូវមានស្ថិរភាពដូចតម្រងបង្ខិតទេអានេះតម្រងបង្ខិតណាបាទតម្រងជន់អបអស្ថិរភាពនៅក្នុងតម្រងបង្ខិតដោយសារតែអាតូមនឹងអាតូមអ៊ីដ្រូសែននៅក្នុងមេទីលទាំង lain នឹងគឺនៅជន់ឬក៏នៅជិតគ្នាបាទនៅជិតគ្នាខ្ញុំត្រឡប់ទៅក្រោយវិញមិញបាទយើងមើលអ៊ីដ្រូសែននឹងនៅជិតគ្នាឯងបាទគឺនៅជិតគ្នាទៅឯងតម្រងជន់នឹងគឺនៅជាប់ជិតគ្នាអញ្ចឹងវាធ្វើឲ្យអាតូមអ៊ីដ្រូសែននឹងច្រានគ្នាចាញ់ដូច្នេះធ្វើឲ្យម៉ូលេគុលអត់មានស្ថិរភាពឯងបើតម្រងផ្កាយគឺវាមានស្ថិរភាពពីព្រោះអាតូមនេះពីអាតូមអ៊ីដ្រូសែននេះគឺវានៅឆ្ងាយគ្នាហើយបាទវានៅឆ្ងាយគ្នាហើយ